បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញប្រាប់បងប្អូនអំពីបច្ចេកទេសជួសជុលប្រាសាទអាណាស្ទីឡូស៊ីសបាទតើបច្ចេកទេសអាណាស្ទីឡូស៊ីសគេធ្វើដូចម្តេចខ្លះទើបអាចជួសជុលប្រាសាទបានដូចដើមសូមបងប្អូនតាមដានទស្សនាជាមួយខ្ញុំបាទហើយសម្រាប់បងប្អូនដែលចង់សិក្សាស្វែងយល់អំពីប្រវត្តិប្រាសាទបុរាណនិងទស្សនារមណីយដ្ឋានទេសចរស្អាតស្អាតសូមបងប្អូនចុចនៅបងប្អូននឹងទទួលបានវីដេអូចែករំលែកអំពីខ្ញុំជាបន្តបន្ទាប់បាទបាទបន្ទាប់ពីជួសជុលអស់រយៈពេល 12 ឆ្នាំកាលពីថ្ងៃទី13ខែវិច្ឆិកាកន្លងទៅថ្មីថ្មីនេះអាជ្ញាធរជាតិអប្សរាបានសម្ពោធបញ្ចប់ការជួសជុលនិងដាក់ឲ្យជុលទស្សនាសារបាំនៅប្រាសាទតាព្រហ្មការជួសជុលសារបាំនៅប្រាសាទតាព្រហ្មក៏ដូចជាការជួសជុលនៅប្រាសាទដទៃទៀតដែរក្រុមជាងបានប្រើបច្ចេកទេសអាណាស្ទីឡូស៊ីសក្នុងការជួសជុល អាណាស្ទីឡូស៊ីសជាបច្ចេកទេសជួសជុលប្រាសាតដែលបង្កើតឡើងដំបូងគេដោយអ្នកបរាណវិទ្យាជនជាតិហូឡង់បច្ចេកទេសនេះធ្លាប់ត្រូវបានគេប្រើក្នុងការជួសជុលប្រាសាតបែបព្រះពុទ្ធសាសនានិងព្រហ្មញ្ញសាសនាបានដោយជោគជ័យនៅឯប្រទេសឥណ្ឌូនេស៊ីរួចមកហើយបាទបច្ចេកទេសអាណាស្ទីឡូស៊ីសមុនដំបូងគេត្រូវរុះរើផ្នែកដែលទ្រុឌទ្រោមបាក់រលំចេញទាំងអស់ដោយថ្មដែលរើចេញនោះត្រូវបង់លេខសម្គាល់ ហើយគេរើរហូតដល់រចនាសម្ព័ន្ធដើមនៃប្រាសាទដែលនៅល្អមានការខូចខាតពេលដល់រចនាសម្ព័ន្ធដើមហើយតើគេយកថ្មដែលបានរើចេញនោះមករៀបផ្គុំបន្តពីរចនាសម្ព័ន្ធដើមឡើងវិញដោយបន្ស៊ីដំណថ្មពីមួយដុំទៅមួយដុំទៀតឲ្យស៊ីគ្នានិងហាប់ណែនល្អដូចទ្រង់ទ្រាយដើមក្នុងករណីរោគមិនឃើញផ្ទាំងថ្មដែលជាមុខដំណគឺបាត់ថ្មដើម គេត្រូវយកថ្មថ្មីមកដាក់ជំនួសថ្មដែលបាត់នោះផ្ទាំងថ្មថ្មីនេះត្រូវដាប់បន្ស៊ីឲ្យត្រូវមុខដំណជាមួយផ្ទាំងថ្មដើមដែលនៅជុំវិញផ្ទាំងខាងលើខាងក្រោមខាងឆ្វេងនិងខាងស្ដាំហើយប្រភេទថ្មដែលគេយកមកជួសជុលត្រូវតែដូចគ្នានឹងថ្មដើមបើថ្មប្រាសាទដើមប្រើថ្មភក់គេត្រូវប្រើថ្មភក់បើប្រើថ្មបាយក្រៀមគេត្រូវប្រើថ្មបាយក្រៀមដូចគ្នាថ្មដែលជួសថ្មីកាលពីមុនគេមិនឆ្លាក់ឲ្យដូច នឹងក្បាច់ចម្លាក់ដើមទេគឺគេຕົកថ្មនោះឲ្យមានមុខរាងស្មើធម្មតាឬឆ្លាក់ចម្លាក់ឲ្យនៅក្រើមក្រើមដើម្បីងាយចំណាំថាវាជាថ្មថ្មីដែលគេជួសជុលក្រោយតែក្រោយមកផ្នែកខ្លះឃើញគេឆ្លាក់ក្បាច់ចម្លាក់លម្អិតដូចគ្នានឹងចម្លាក់ដើមទាំងស្រុងបើដល់ការឆ្លាក់រូបចម្លាក់ដូចគ្នាបែបបិទនឹងរូបចម្លាក់ដើមលើថ្មជួសថ្មីមើលទៅពិតជាស្អាតមែនតែពេលកន្លងទៅយូរឆ្នាំ យើងនឹងមិនអាចសង្កេតបានថាត្រង់ណាជាកន្លែងជួសជុលក្រោយហើយត្រង់ណាជារចនាសម្ព័ន្ធដើមនៃប្រាសាទទេបាទបច្ចេកទេសអាណាស្ទីឡូស៊ីសបើនិយាយឲ្យងាយគឺស្រដៀងគ្នានឹងល្បែងផ្គុំរូបដូច្នោះដែរតែអាណាស្ទីឡូស៊ីសស្មុគស្មាញជាងនិងប្រើពេលយូររហូតដល់រាប់សិបឆ្នាំឯណោះព្រោះប្រាសាទដែលរលំទ្រុឌទ្រោមថ្មខ្លះខ្ទាតទៅឆ្ងាយពីកន្លែងដើមហើយថ្មខ្លះបែរជាច្រើនបំណែកនិងថ្មខ្លះទៀតបាត់ទាំងស្រុងពេលផ្គុំថ្មឡើងវិញគេត្រូវលើកថ្មធ្ងន់ៗទៅដាក់នៅកន្លែងខ្ពស់ទៀតដែលតម្រូវឲ្យក្រុមអ្នកជំនាញត្រូវសិក្សាឲ្យបានស៊ីជម្រៅមុននឹងចាប់ដើមជួសជុលឡើងវិញសូមបងប្អូនទស្សនាសកម្មភាពដែលក្រុមជាងកំពុងជួសជុលនៅខ្លងទ្វារខាងកើតនៃប្រាសាទតាព្រហ្មបន្តទៀតបាទ បាទអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានការបកស្រាយអំពីបច្ចេកទេសជួសជុលប្រាសាទអាណាស្ទីឡូស៊ីសជាមួយខ្ញុំបាទ